ាទសូមជម្រាបសួរអស់លោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងសេចក្តីស្រឡាញ់នៃព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទឥឡូវនេះយើងអរគុណដល់ទ្រង់ដែលព្រះអង្គបានត្រាស់ហៅយើងទាំងអស់គ្នាឲ្យបានចូលមកដើម្បីនឹងថ្វាយបង្គំដល់ព្រះទ្រង់ដូច្នេះហើយឥឡូវនេះសូមអស់លោកអ្នកបងប្អូនបានចូលទៅចំពោះព្រះទ្រង់ដោយការអធិដ្ឋានស្ងៀមស្ងាត់ចូលនឹកចាំពីថ្ងៃឈប់សម្រាកដើម្បីញែកថ្ងៃនោះចេញជាបរិសុទ្ធត្បិតក្នុង6ថ្ងៃព្រះយេហូវ៉ាទ្រង់បានធ្វើព្រៃមេឃផែនដីហើយនិងសមុទ្រព្រមទាំងរបស់សពសារពើនៅស្ថានទាំងនោះដែររួចដល់ថ្ងៃទី7ទ្រង់ឈប់សម្រាកហេតុនោះបានជាព្រះយេហូវ៉ាទ្រង់ប្រទានពរដល់ថ្ងៃឈប់សម្រាកហើយក៏ញែកចេញជាបរិសុទ្ធសូមអរគុណដល់ព្រះវរបិតាជាព្រះដែលពោពេញទៅដោយសេចក្តីស្រឡាញ់និងសេចក្តីមេត្តាករុណាអរគុណដល់ព្រះទ្រង់ដែលបានប្រទានព្រះយេស៊ូវគ្រីស្ទឲ្យមកលើផែនដីនេះហើយឲ្យយើងខ្ញុំទាំងអស់គ្នាអាចទទួលនៅសេចក្តីជំនឿពីព្រះអង្គបានសូមអរគុណដល់ព្រះទ្រង់ដែលបានថែរក្សាការពារមកដល់ដំណើរនៃជីវិតរបស់យើងខ្ញុំព្រះអង្គបានគ្រប់គ្រងជាប្រចាំថ្ងៃមកកាន់យើងខ្ញុំយើងខ្ញុំពិតជាអរព្រះគុណដល់ព្រះអង្គដែលព្រះអង្គបានហៅឲ្យយើងខ្ញុំក្លាយទៅជាអ្នកថ្វាយបង្គំដល់ទ្រង់ផងដែរព្រះម្ចាស់អើយនៅសប្តាហ៍នេះសូមបានជួយមកដល់យើងខ្ញុំក្នុងការដែលយើងខ្ញុំបានថ្វាយបង្គំដល់ព្រះអង្គសូមបានជួយដឹកនាំដួងចិត្តរបស់យើងខ្ញុំឲ្យយើងខ្ញុំបានដើរតាមផ្លូវដ៏ត្រឹមត្រូវកុំឲ្យយើងខ្ញុំបានវង្វេងនៅក្នុងផ្លូវរបស់លោកីនេះឡើយសូមព្រះវិញ្ញាណបរិសុទ្ធបានជួយដឹកនាំយើងខ្ញុំឲ្យយើងខ្ញុំបានថ្វាយបង្គំដល់ព្រះអង្គដោយវិញ្ញាណហើយនឹងសេចក្តីពិតឲ្យយើងខ្ញុំបានថ្វាយបង្គំទ្រង់ដោយសេចក្តីស្រឡាញ់ទៅកាន់ព្រះអង្គសូមឲ្យជីវិតនៃការថ្វាយបង្គំរបស់យើងខ្ញុំនៅក្នុងពេលនេះបានពោពេញទៅដោយសេចក្តីអំណរព្រះម្ចាស់អើយសូមបានជួយដឹកនាំឲ្យយើងខ្ញុំបានសរសើរនឹងការនៅផងទ្រង់ដោយអស់អំពីចិត្តយើងខ្ញុំអធិដ្ឋានដោយនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនជាបន្តទៀតយើងដល់ពេលក្នុងការដែលសរសើរនឹងការដល់ព្រះអង្គហើយយើងនឹងសរសើរនឹងការដល់ព្រះអង្គមានចំនួន3បទនៅក្នុងទំនុកដំកើងគឺបទទី1លេខ284ក្រោមជ្រលងភ្នំដែលមានអន្ទាក់សង្ស័យកើតឡើងទី2ទំនុកដំកើងលេខ288គុំនៅបងអង្គមករកព្រះយេស៊ូវទី3ទំនុកដំកើងលេខ292ខ្ញុំធ្វើតាមការត្រាស់ហៅនៃព្រះសូមអរលោកអ្នកបងប្អូនទាំងអស់គ្នាបានចូលរួមសរសើរដំកើងដល់ព្រះអង្គជាមួយនឹងគ្នាដោយសេចក្តីអំណរក្រោមជ្រលងភ្នំដែលមានអន្ទាក់សង្ស័យ
ស្រឡាញ់ស្វែងរកសងគ្រួដំនោះបាត់បងខ្ញុំព្រមជាអ្នកបំរើផងត្រង់អ្នកបំរើពេញដោយក្តីអំណរខ្ញុំព្រមជាអ្នកបំរើផងត្រង់អ្នកបំរើពេញដោយក្តីអំណរសរសើរដល់បាទជាបន្តទៀតជាពេលវេលាដែលយើងត្រូវអធិដ្ឋានលន់តួអំពើបាបរបស់ផងយើងទៅចំពោះព្រះទ្រង់សូមអស់លោកអ្នកបងប្អូនទាំងអស់គ្នាបានលន់តួអំពើបាបរបស់យើងទៅចំពោះព្រះអង្គមើលព្រះហោះនៃព្រះយេហូវ៉ាមិនមែនរួញគ្លីដែលនឹងជួយសង្គ្រោះមិនបាននោះទេតែការទ្រង់ក៏មិនបានទៅជាធ្ងន់ដែលនឹងស្ដាប់មិនឮនោះដែរព្រះយេហូវ៉ាទ្រង់នឹងនាំផ្លូវឯងជានិច្ចហើយនឹងចំអែតប្រលឹងឯងនៅទីហួតហែងទ្រង់នឹងធ្វើឲ្យឆ្អឹងឯងបានមាំមួនឯងនឹងបានដូចជាសួតច្បារដែលគេស្រោចទឹកហើយដូចជាក្បាលទឹកដែលមិនខានហូរឡើយអព្រះបិតាដែលពោពេញទៅដោយព្រះគុណនៃសេចក្តីស្រឡាញ់ព្រះអង្គអើយទូបង្គំអព្រះគុណដល់ព្រះទ្រង់ដែលព្រះអង្គបានស្រឡាញ់មកកាន់ទូបង្គំព្រះអង្គបានចាត់ព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាតែមួយរបស់ព្រះទ្រង់ឲ្យមកសង្គ្រោះជំនួសអំពើបាបរបស់យើងខ្ញុំហើយព្រះយេស៊ូវគ្រីស្ទទ្រង់បានមានព្រះជន្មរស់ឡើងវិញឈ្នះលើអំពើបាបឈ្នះនៅលើសេចក្តីស្លាប់ប្រងអើយជីវិតរបស់យើងខ្ញុំតែងតែមានអំពើបាបដែលលាក់នៅក្នុងចិត្តអំពើបាបដែលយើងខ្ញុំមិនបានអត់ទោសឲ្យអ្នកដទៃអំពើបាបដែលយើងខ្ញុំបានធ្វើអ្វីៗបំពេញតែបំណងចិត្តរបស់ខ្លួនឯងមិនបានលើកដំកើងមិនបានថ្វាយសេរីរុងរឿងដល់ព្រះអង្គនោះទេប្រងអើយសូមទ្រង់បានអត់ទោសរាល់អំពើបាបដែលយើងខ្ញុំបានធ្វើទាំងសកម្មភាពដែលនៅក្នុងចិត្តទាំងគំនិតទាំងពាក្យសម្ដីរបស់យើងខ្ញុំដែលមិនគប់ដល់ព្រះហឫទ័យទ្រង់នោះសូមព្រះអង្គទ្រង់បានអត់ទោសដោយព្រះចេស្តារបស់ព្រះយេស៊ូវគ្រីស្ទជាព្រះចេស្តានៃការរស់ឡើងវិញសូមបានជួយឲ្យយើងខ្ញុំបានរស់ឡើងនៅក្នុងព្រះយេស៊ូវគ្រីស្ទដោយសេចក្តីជំនឿផងដែរ
ព្រះអង្គអើយសូមឲ្យសេចក្តីជំនឿរបស់យើងខ្ញុំបានរីកចម្រើនឡើងឲ្យសេចក្តីជំនឿរបស់យើងខ្ញុំបានតស៊ូយ៉ាងធំឡើងព្រះអង្គអើយសូមឲ្យជីវិតរបស់យើងខ្ញុំបានរស់នៅដោយតាមព្រះហឫទ័យរបស់ព្រះទ្រង់សូមបានតបឆ្លើយមកកាន់យើងខ្ញុំសូមព្រះទ្រង់បានជួយមកកាន់យើងខ្ញុំផងយើងខ្ញុំអធិដ្ឋាននៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនយើងចូលមកដល់ការសារភាពសេចក្តីជំនឿសូមអរលោកអ្នកបងប្អូនបានសារភាពជំនឿរបស់ខ្លួនតាមរយៈគោលជំនឿពួកសាវកជាមួយនឹងគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសភានុភាពព្រះអង្គជាព្រះអតិកោបង្កើតស្ថានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាតែមួយរបស់ព្រះព្រះអង្គជាព្រះអង្គម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនឹងក្រមុំព្រហ្មចារីយ៍នេះដោយព្រះវិញ្ញាណបរិសុទ្ធស្ដាច់មកសន្ធិដ្ឋលើនាងព្រះអង្គរងទុក្ខវេទនាជាប់នាឈឺឆ្កាងក្រោមអំណាចពលទាសពីឡាត់ការបានសោយទីបង្គត់ហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដាច់ចុះទៅកាន់ស្ថានឃុំរលឹងមនុស្សស្លាប់ផងលុះថ្ងៃទី3ព្រះអង្គមានប្រជញ្ញរស់ឡើងវិញព្រះអង្គហោះទៅសោយសម្បត្តិសួគ៌ស្ថិតខាងស្ដាំព្រះវរបិតាព្រះអង្គនឹងទ្រង់ស្ដាច់មកពីស្ថានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទូទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រីស្ទបរិសុទ្ធសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នាហើយថាព្រះអង្គប្រោះអភ័យទោសបាបឲ្យផងខ្ញុំជឿថារូបកាយដ៏ចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងអស់កលអាមែនបាទជាបន្តទៀតយើងដល់ពេលក្នុងការដែលអាននៅព្រះគម្ពីរឆ្លើយឆ្លងសប្តាហ៍នេះនៅក្នុងទំនុកតម្កើងជំពូក98ពីខ1ដល់ខទី8ខ្ញុំអាននៅអក្សរពណ៌ខៀវអរលោកអ្នកបងប្អូនអាននៅអក្សរពណ៌ក្រហមចូលច្រៀងបទថ្មីថ្វាយព្រះយេហូវ៉ាពីព្រោះព្រះទ្រង់បានធ្វើការយ៉ាងអស្ចារ្យព្រះយេហូវ៉ាបានសម្ដែងឲ្យស្គាល់សេចក្តីសង្គ្រោះរបស់ទ្រង់ទ្រង់បាននឹកចាំពីសេចក្តីសប្បុរសនិងសេចក្តីស្មោះត្រង់របស់ទ្រង់ចំពោះវង្សអ៊ីស្រាអែលហើយចូលឡើងសំលេងដោយអំណរថ្វាយព្រះយេហូវ៉ាអោផែនដីទាំងមូលអើយចូលច្រៀងបទសរសើរថ្វាយព្រះយេហូវ៉ាតាមសង្ឃដោយត្រែនិងសូរស្នែងផងចូលឡើងសំលេងដោយអំណរចំពោះព្រះយេហូវ៉ាដ៏ជាមហាក្សត្រហ
ហើយលោកីនិងអស់អ្នកដែលនៅក្នុងលោកីផងអាមែនជាបន្តទៀតនេះយើងនឹងសរសើរតម្កើងដល់ព្រះអង្គជាបន្តនៅទំនុកតម្កើងលេខ25អោមហាក្សត្រដ៏គង់អស់កលអើយសូមបានចូលរួមសរសើរតម្កើងដល់ព្រះអង្គជាមួយគ្នាបាទជាបន្តទៀតយើងដល់ពេលក្នុងការដែលអធិដ្ឋានសម្រាប់បងប្អូននៃពួកជំនុំរបស់យើងទាំងអស់គ្នាដូច្នេះសូមលោកអ្នកបងប្អូនបានសូមចិត្តដើម្បីនឹងអធិដ្ឋានជាមួយគ្នាផងដែរអរព្រះបិតាដែលគង់នៅនគរឋានសួគ៌ដ៏ខ្ពស់ព្រះអង្គដ៏ពេញទៅដោយនាមដ៏ប្រសើរព្រះអង្គដែលពេញទៅដោយអំណាចព្រះជាស្តាព្រះអង្គអើយនៅក្នុងសប្តាហ៍នេះយើងខ្ញុំនឹងអធិដ្ឋានសម្រាប់បងប្អូននៃពួកជំនុំបណ្ដានៃសមាជិកនីមួយនីមួយសូមព្រះទ្រង់បានគង់នៅជាមួយសូមព្រះម្ចាស់បានសពព្រះហឫទ័យឲ្យយើងខ្ញុំម្នាក់ៗដែលបានចូលមកចំពោះព្រះអង្គសូមឲ្យយើងខ្ញុំបានពេញទៅដោយអំណាចចេស្តានៃព្រះបន្ទូលរបស់ព្រះទ្រង់ឲ្យយើងខ្ញុំបានពេញទៅដោយ
ជីវិតខាងឯប្រលឹងវិញ្ញាណក្នុងការដែលរស់នៅក្នុងការដែលធ្វើកិច្ចការងារនីមួយៗសូមព្រះទ្រង់បានប្រទានពរសម្រាប់បងប្អូននៃពួកជននំនីមួយៗឲ្យមានសេចក្តីជំនឿយ៉ាងរឹងមាំសូមព្រះអង្គបានការពារក្នុងការដែលយើងខ្ញុំធ្វើដំណើរទៅកន្លែងណាប្រកបការងារអ្វីសូមព្រះអង្គម្ចាស់បានប្រទានពរឲ្យមានសុខសុវត្ថិភាពសូមបានចម្រើនគ្រប់ទាំងដៃដែលយើងខ្ញុំបានធ្វើការសូមព្រះអង្គម្ចាស់បានប្រទានពរឲ្យដួងចិត្តរបស់យើងខ្ញុំបានស្មោះត្រង់ហើយត្រឹមត្រូវទៅចំពោះព្រះអង្គនៅក្នុងសេចក្តីជំនឿសូមបានប្រទានពរទៅដល់សមាជិកនីមួយនីមួយឲ្យបានរីកចម្រើនឡើងខាងឯសេចក្តីជំនឿប្រទានពរទៅដល់កន្លែងដែលយើងខ្ញុំថ្វាយបង្គំព្រះវិហារដែលយើងខ្ញុំកំពុងតែថ្វាយបង្គំនោះសូមព្រះទ្រង់បានប្រទានពរឲ្យមានការរីកចម្រើនឡើងសូមព្រះម្ចាស់បានប្រទានពរឲ្យសមាជិកនីមួយៗបានមានការរីកចម្រើនតាមព្រះគុណដែលព្រះអង្គបានផ្ដល់មកសូមប្រទានពរទៅដល់អ្នកភូមិអ្នកឃុំអ្នកកន្លែងដែលយើងខ្ញុំបានរស់នៅកន្លែងដែលយើងខ្ញុំកំពុងតែប្រកបការងារសូមព្រះម្ចាស់បានប្រទាននូវព្រះពរក៏ដូចជាប្រទានពរទៅដល់មន្ត្រីស្ដេចនាយករដ្ឋមន្ត្រីគ្រប់ជាន់ថ្នាក់ដែលពួកគេមិនទាន់បានទទួលជាព្រះអង្គនោះសូមព្រះអង្គម្ចាស់បានត្រាស់ហៅពួកគេឲ្យពួកគេបានចូលមកដើម្បីនឹងថ្វាយបង្គំដើម្បីនឹងមានសេចក្តីជំនឿទៅចំពោះព្រះទ្រង់ផងដែរព្រះអង្គម្ចាស់អើយសូមឲ្យពួកជំនុំរបស់យើងខ្ញុំពួកជំនុំរបស់ព្រះទ្រង់នៅក្នុងប្រទេសកម្ពុជានេះបានមានការរីកចម្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃសូមឲ្យពួកជំនុំនីមួយនីមួយបានធ្វើបេសកកម្មដោយមានការទុកចិត្តទៅកាន់ព្រះទ្រង់ជាពិសេសនោះគឺជាការផ្សាយដំណឹងល្អកាន់តែរីកចម្រើនឡើងរីកចម្រើនឡើងផងដែរអរព្រះគុណដល់ព្រះទ្រង់សូមបានព្រះអង្គបានប្រទានព្រះគុណជាបរិបូរណ៍សម្រាប់នឹងបងប្អូននៃពួកជំនុំនីមួយនីមួយនៅក្នុងសប្តាហ៍នេះអរព្រះគុណដល់ព្រះអង្គអធិដ្ឋាននៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបាទឥឡូវនេះយើងដល់ពេលក្នុងការដែលថ្វាយដង្វាយដូច្នេះហើយសូមអស់លោកអ្នកបងប្អូនបានរៀបចំដង្វាយដើម្បីនឹងថ្វាយទៅចំពោះព្រះអង្គជាមួយនឹងគ្នាដង្វាយស្ម័គ្រចិត្តព្រះដំរេះពិតហើយយើងខ្ញុំថ្វាយដល់ព្រះបន្ទូលតាមព្រះគង្គីដំរងអត់មានបងខំយើងខ្ញុំថ្វាយដោយក្តីអំណរមួយធៀងក្នុងដប់ព្រះទ្រង់បង្គាប់មកយើងខ្ញុំថ្វាយអត់មានសោកស្ដាយយើងខ្ញុំថ្វាយដាច់ដល់ព្រះអង្គស្ដាប់ព្រះបន្ទូលតាមព្រះគង្គីដំរងឋានសួគ៌ចាំព្រះពរមកយើងខ្ញុំទ្រង់នឹងបើកទ្វារឋានសួគ៌ចាំព្រះពរមកយើងខ្ញុំគ្មានកន្លែងល្មមទុកបាន
សូមបានអធិដ្ឋានបដងវាយជាមួយនឹងខ្ញុំអរព្រះបិតាដែលប្រកបដោយព្រះគុណនិងសេចក្តីមេត្តាករុណាអើយសូមអរព្រះគុណចំពោះឯកសិទ្ធក្នុងការចូលមកចំពោះព្រះអង្គការថ្វាយបង្គំព្រះទ្រង់នៅថ្ងៃអាទិត្យរបស់ឫសិទ្ធនេះយើងខ្ញុំបានទទួលនៅព្រះគុណពីព្រះអង្គម្ចាស់យើងខ្ញុំបានស្ងប់ស្ងែងនិងដឹងគុណចំពោះសេចក្តីស្រឡាញ់និងព្រះគុណរបស់ព្រះអង្គដែលប្រទានកម្លាំងនិងសុខភាពដល់យើងខ្ញុំផងដែរយើងខ្ញុំបានចូលរួមមកទាំងនាំយកនៅប្រាក់ដងវាយពីចំណាយដែលយើងខ្ញុំបានទទួលពីការងារពីមុខរបររបស់យើងខ្ញុំហើយថ្វាយដងវាយនេះទៅចំពោះព្រះទ្រង់យើងខ្ញុំសង្ឃឹមថាព្រះអង្គនឹងសពព្រះហឫទ័យហើយទទួលយកដងវាយទាំងនេះផងសូមព្រះម្ចាស់ជួយយើងខ្ញុំឲ្យបានថ្វាយដងវាយចំពោះទ្រង់ដោយចិត្តអរសប្បាយនិងដោយក្តីរំភើបចំពោះព្រះគុណដែលព្រះអង្គបានប្រទានមកសូមកុំឲ្យយើងខ្ញុំបានថ្វាយដោយការសោកស្ដាយឬក៏បង្ខំនោះឡើយសូមឲ្យសេចក្តីល្អរបស់ផងទ្រង់បានសម្ដែងមកនៅកន្លែងណាដែលដងវាយនេះត្រូវបានប្រើប្រាស់ហើយសូមឲ្យដងវាយនេះត្រូវបានប្រើសម្រាប់នឹងការងាររបស់ផងទ្រង់នៅក្នុងពួកជំនុំនិងសម្រាប់ការងារផ្សាយដំណឹងល្អរបស់ព្រះទ្រង់ចំពោះបងប្អូនដែលចូលមកដោយដៃទទេប៉ុន្តែមានចិត្តចង់ថ្វាយទៅចំពោះទ្រង់នោះទ្រង់ជាព្រះដែលទតឃើញពីជំរឿចិត្តរបស់យើងខ្ញុំហើយសូមទ្រង់បានសម្រាលទុកដល់បងប្អូនរបស់យើងខ្ញុំហើយប្រទានពរដល់ពួកគាត់ឲ្យមានធនធានអាចនឹងថ្វាយទៅចំពោះព្រះអង្គបានផងដែរយើងខ្ញុំអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនជាបន្តទៀតយើងដល់ពេលក្នុងការដែលអាននៅព្រះគម្ពីរគឺនៅក្នុងព្រះគម្ពីរយូស្វេជំពូក1ខ1ដល់ខ9រីឯក្រោយដែលម៉ូសេជាអ្នកបម្រើរបស់ព្រះយេហូវ៉ាបានស្លាប់ទៅនោះព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលនឹងយូស្វេជាគុននុនជាអ្នកជំនិតរបស់លោកថាម៉ូសេជាអ្នកបម្រើអញបានស្លាប់ទៅហើយដូច្នេះចូលរៀបចំឆ្លងទន្លេយ៉ូដានឥឡូវនេះចុះព្រមទាំងបណ្ដាមនុស្សទាំងនេះផងហើយចូលទៅក្នុងស្រុកដែលអញឲ្យដល់គេគឺដល់ពួកកូនចៅអ៊ីស្រាអែលអស់ទាំងទីណាអស់ទាំងទីកន្លែងណាដែលឯងដាក់ជើងជាន់នោះអញនឹងឲ្យដល់ឯងរាល់គ្នាដូចជាអញបានប្រាប់ម៉ូសេហើយឯព្រំប្រទល់របស់ឯងរាល់គ្នានោះត្រូវចាប់តាំងពីទីរហោស្ថាននឹងភ្នំលបានោះនេះរហូតដល់ទន្លេធំគឺជាទន្លេអឺប្រាតជាស្រុករបស់សាហេតទាំងមូលហើយទៅដល់សមុទ្រធំនៅទិសខាងលិចដែរនឹងគ្មានអ្នកណាអាចនឹងឈរនៅមុខឯងនៅគ្រប់មួយជីវិតឯងបានឡើយអញនឹងនៅជាមួយនឹងឯងដូចជាបាននៅជាមួយនឹងម៉ូសេដែរអញនឹងអញមិនខានដែលខាននឹងប្រោះឯងក៏មិនដែលបោះបង់ចោលឯងឡើយចូលឲ្យមានកម្លាំងនិងចិត្តក្លាហានចុះត្បិតឯងនឹងនាំឲ្យបណ្ដាជននេះបានក្រងសរុបដែលអញបានស្បត់ថានឹងឲ្យដល់ពួកឯចកោគេឲ្យឯងក្រនតែមានកម្លាំងនិងចិត្តក្លាហានប៉ុណ្ណោះដើម្បីនឹងកាន់ឲ្យប្រព្រឹត្តតាមកិត្តិវិន័យគ្រប់ជំពូកដែលម៉ូសេជាអ្នកបម្រើអញបានបង្គាប់មក
កុំឲ្យងាកបែរចេញទៅខាងស្ដាំឬខាងឆ្វេងឡើយប្រយោជន៍ឲ្យឯងបានកើតការនៅកន្លែងណាដែលឯងទៅនោះកុំឲ្យគម្ពីរគិតវិន័យនេះភ្លេចបាត់ពីមាត់ឯងឡើយគឺត្រូវឲ្យនឹកចិញ្ចឹងទាំងយប់ទាំងថ្ងៃវិញដើម្បីឲ្យបានកាន់ហើយប្រព្រឹត្តតាមអស់ទាំងសេចក្តីដែលកត់ទុកក្នុងគម្ពីរនេះឯងត្បិតគឺយ៉ាងនោះដែលឯងនឹងបានកើតការនៅគ្រប់ទាំងផ្លូវឯងហើយនឹងបានចម្រើនឡើងផងតើអញមិនបានបង្គាប់ឯងទេឬអីដូច្នេះចូលឲ្យមានកម្លាំងនិងចិត្តក្លាហានចុះកុំឲ្យខ្លាចឡើយក៏កុំឲ្យស្រយុទ្ធចិត្តផងត្បិតព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់គង់ជាមួយនៅកន្លែងណាដែលឯងទៅផងអាមែនបាទនៅក្នុងសេចក្តីអធិប្បាយនៅសប្តាហ៍នេះយើងមានចំណងជើងថាព្រះទ្រង់តាំងបាវបំរើស្មោះត្រង់ទៅពេលយើងរៀបនឹងចាប់ផ្ដើមកិច្ចការថ្មីមានរឿងមួយចំនួនដែលយើងត្រូវសម្រេចចិត្តដោយប្រុងប្រយ័ត្នបំផុតនោះគឺចំណោទថាតើត្រូវជ្រើសរើសអ្នកណាឲ្យទទួលខុសត្រូវក្នុងការបំពេញកិច្ចការនោះព្រោះលក្ខខណ្ឌសំខាន់បំផុតដើម្បីជោគជ័យក្នុងកិច្ចការថ្មីគឺការជ្រើសរើសអ្នកទទួលបន្ទុកដែលល្អរួចហើយប្រគល់កិច្ចការនោះឲ្យគាត់ក្នុងការធ្វើគ្រប់កិច្ចការទាំងអស់យើងឃើញថាលទ្ធផលប្រែប្រួលយ៉ាងខ្លាំងអាស្រ័យលើថាតើអ្នកដឹកនាំបែបណាត្រូវបានតាំងឡើងកិច្ចការរបស់ព្រះក៏ដូចគ្នាដែរលទ្ធផលនឹងខុសគ្នាយ៉ាងខ្លាំងអាស្រ័យលើថាតើមនុស្សបែបណាធ្វើកិច្ចការរបស់ព្រះជាពិសេសពេលធ្វើកិច្ចការក្នុងស្ថានភាពលំបាកការតាំងមេដឹកនាំល្អគឺជារឿងដែលរឹតតែសំខាន់បទគម្ពីរដែលយើងបានអានថ្ងៃនេះគឺជារឿងអំពីព្រះជ្រើសរើសអ្នកដឹកនាំល្អហើយប្រគល់កិច្ចការរបស់ព្រះទៅឲ្យគាត់អ្នកដឹកនាំដែលព្រះជ្រើសរើសនោះគឺលោកយូស្វេពេលទ្រង់បានសម្រេចផែនការរបស់ទ្រង់តាមរយៈលោកយូស្វេខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងបានពិនិត្យមើលទៅលើលក្ខណៈរបស់បាវបម្រើដែលព្រះទ្រង់ជ្រើសរើសតាមរយៈលោកយូស្វេដែលត្រូវបានកត់ត្រាក្នុងបទគម្ពីរថ្ងៃនេះយើងខ្ញុំសង្ឃឹមថាយើងទាំងអស់គ្នាទទួលការត្រាស់ហៅពីព្រះដូចជាលោកយូស្វេដែរព្រះទ្រង់នឹងសម្រេចផែនការរបស់ទ្រង់តាមរយៈយើងដូចជាទ្រង់បានសម្រេចផែនការរបស់ទ្រង់តាមរយៈលោកយូស្វេដែរចំណុចទី1មនុស្សស្មោះត្រង់និងភក្តីភាពព្រះទ្រង់បានតាំងអ្នកបម្រើដែលមានភក្តីភាពម្នាក់ឈ្មោះថាម៉ូសេហើយទ្រង់ប្រគល់ឲ្យគាត់នៅកិច្ចការជួយសង្គ្រោះជនជាតិអ៊ីស្រាអែលចេញពីប្រទេសអេស៊ីបនិងដឹកនាំពួកគេទៅកាន់ទឹកដីកាណានហើយជនជាតិអ៊ីស្រាអែលក៏បានទៅដល់ត្រើយខាងកើតនៃទន្លេយ៉ូដាន
ហើយនៅទីនោះបេសកកម្មរបស់លោកម៉ូសេក៏មកដល់ទីបញ្ចប់ដែរដូច្នេះព្រះទ្រង់បានជ្រើសរើសមេដឹកនាំថ្មីដើម្បីដឹកនាំប្រជាជាតិអ៊ីស្រាអែលបន្តពីលោកម៉ូសេអ្នកនោះគឺលោកយូស្វេលោកយូស្វេត្រូវបានដឹកនាំប្រជារាស្ត្រអ៊ីស្រាអែលចូលទៅក្នុងទឹកដីកាណានវាយកាន់កាប់ទឹកដីកាណានហើយសង់នគរព្រះតាមព្រះរាជបញ្ជារបស់ព្រះនេះគឺជាបេសកកម្មដែលព្រះទ្រង់បានប្រទានដល់លោកយូស្វេដូច្នេះហេតុអ្វីបានជាក្នុងចំណោមមនុស្សជាច្រើនព្រះទ្រង់តាំងលោកយូស្វេជាអ្នកដឹកនាំថ្មីមានហេតុផលសំខាន់សំខាន់ចំនួន3ទី1ព្រះបន្ទូលប្រាប់ថាយូស្វេជាអ្នកបម្រើស្មោះត្រង់បើយើងមើលក្នុងគម្ពីរឃើញថាលោកយូស្វេគឺជាអ្នកជំនិតរបស់លោកម៉ូសេនៅគម្ពីរយូស្វេជំពូក1ខ1អ្នកជំនិតនៅត្រង់នេះមានន័យថាជាអ្នកជួយឬជាអ្នកបម្រើលោកយូស្វេជាអ្នកជួយលោកម៉ូសេតាំងពីពេលលោកម៉ូសេដឹកនាំប្រជារាស្ត្រអ៊ីស្រាអែលចេញពីប្រទេសអេស៊ីបមកនៅក្នុងព្រះគម្ពីរនិខមណាំងជំពូក24ខទី13ម្យ៉ាងទៀតពេលលោកម៉ូសេដឹកនាំប្រជារាស្ត្រអ៊ីស្រាអែលនៅវាលរហោស្ថានរយៈពេល40ឆ្នាំលោកយូស្វេតែងតែនៅក្បែរលោកម៉ូសេដើម្បីបម្រើលោកនៅជនករណីជំពូកទី11ខទី28លោកយូស្វេជាអ្នកធ្វើការងារដ៏ស្មោះត្រង់ម្នាក់ដែលបានខិតខំអស់ពីសមត្ថភាពដើម្បីបំពេញបេសកកម្មដែលអ្នកដឹកនាំប្រគល់ឲ្យតើអ្នកធ្វើកិច្ចការរបស់ព្រះជាមនុស្សបែបណាគឺជាអ្នកបម្រើព្រះដែលធ្វើកិច្ចការរបស់ព្រះដូច្នេះអ្នកនោះត្រូវតែមានភក្តីភាពនិងម្ចាស់របស់ខ្លួនដើម្បីសម្រេចបំណងរបស់គាត់លោកយូស្វេគឺជាមនុស្សបែបនោះឯងទី2លោកយូស្វេគឺជាមនុស្សដែលមានសេចក្តីជំនឿយ៉ាងខ្លាំងចំពោះព្រះពេលប្រជារាស្ត្រអ៊ីស្រាអែលនៅក្នុងវាលរហោស្ថានព្រះទ្រង់បានជ្រើសរើសអ្នកស៊ើបការចំនួន12នាក់ម្នាក់ពីពូជអម្បូរ1ដើម្បីសង្កេតមើលទឹកដីកាណាននៅពេលនោះលោកយូស្វេត្រូវបានជ្រើសរើសចេញពីអម្បូរអេប្រាអឹមហើយទៅសង្កេតមើលទឹកដីកាណានបន្ទាប់ពីបញ្ចប់ការសង្កេតមើលហើយអ្នកស៊ើបការ10នាក់ក្នុងចំណោម12នាក់មិនជាសេចក្តីសន្យារបស់ព្រះទូក៏បាននិយាយថាប្រជារាស្ត្រអ៊ីស្រាអែលមិនអាចចូលទៅក្នុងទឹកដីកាណានបានទេប៉ុន្តែការសារភាពរបស់លោកយូស្វេគឺខុសពីនេះកុំអោយតែបះបោលនឹងព្រះយេហូវ៉ាឬខ្លាចមនុស្សនៅស្រុកនោះប៉ុណ្ណោះត្បិតគេជាអាហារសម្រាប់យើងរាល់គ្នាទេជាទីពឹងជ្រករបស់គេបានរើចេញទៅបាត់ហើយព្រះយេហូវ៉ាក៏គង់នៅខាងយើងរាល់គ្នាដែរកុំឲ្យខ្លាចគេឡើយនៅក្នុងជនករណីជំពូក14ខទី9មានសាសកាណានដែលខ្លាំងពូកែរស់នៅលើទឹកដីកាណានប៉ុន្តែគាត់មានភាពជឿជាក់ថាប្រជារាស្ត្រអ៊ីស្រាអែលអាចច្បាស់បណ្ដាំយកទឹកដីនេះបានដោយសារព្រះបាន
សន្យារួចហើយថាទ្រង់នឹងប្រទានទឹកដីកាណានឲ្យមកពួកគេព្រះទ្រង់ប្រើមនុស្សដែលជឿលើសេចក្តីសន្យារបស់ទ្រង់ដើម្បីសម្រាប់សម្រេចកិច្ចការរបស់ទ្រង់ទី3លោកយូស្វេជាមនុស្សដែលពេញដោយព្រះវិញ្ញាណនៃព្រះយេហូវ៉ានៅជនក្រានីជំពូកទី27ខទី18ចោទយកថាជំពូក34ខទី9នៅក្នុងព្រះគម្ពីរមូលហេតុដ៏សំខាន់បំផុតដែលលោកយូស្វេត្រូវបានប្រើជាមេដឹកនាំរបស់អ៊ីស្រាអែលគឺដោយសារគាត់ជាមនុស្សដែលពេញជាព្រះវិញ្ញាណបរិសុទ្ធហេតុអ្វីបានជាអញ្ចឹងមនុស្សដែលពេញជាព្រះវិញ្ញាណបរិសុទ្ធគឺជាមនុស្សដែលត្រូវបានដឹកនាំដោយព្រះវិញ្ញាណបរិសុទ្ធហើយគាត់ក៏ជាមនុស្សដែលស្ដាប់បង្គាប់តាមព្រះវិញ្ញាណបរិសុទ្ធផងដែរដូច្នេះមនុស្សបែបនេះគាត់ទទួលជំនួយពីព្រះវិញ្ញាណបរិសុទ្ធហើយនៅទីបំផុតគាត់សម្រេចបំណងព្រះហឫទ័យព្រះនិងបង្កើតផលផ្លែនៃព្រះវិញ្ញាណបរិសុទ្ធលោកអ្នកបងប្អូនជាទីស្រឡាញ់ព្រះទ្រង់ប្រើមនុស្សខុសពីស្តង់ដារបស់លោកីនេះលោកីគេជ្រើសរើសមនុស្សដែលមានចំណេះដឹងខ្ពស់បទពិសោធន៍ច្រើននិងមានសមត្ថភាពខ្លាំងឲ្យបំពេញការងារប៉ុន្តែអ្នកធ្វើការក្នុងនគរព្រះខុសពីនោះទោះបីជាមនុស្សម្នាក់មានចំណេះដឹងនិងសមត្ថភាពខ្ពស់ប៉ុណ្ណាក៏ដោយក៏អ្នកនោះមិនអាចធ្វើការងាររបស់ព្រះបានទេប្រសិនបើគាត់មិនមានសេចក្តីជំនឿចំពោះព្រះម្យ៉ាងទៀតអ្នកបម្រើព្រះត្រូវជាមនុស្សដែលពេញជាព្រះវិញ្ញាណបរិសុទ្ធពីព្រោះកិច្ចការរបស់ព្រះមិនមែនជាកិច្ចការខាងសាច់ឈាមទេប៉ុន្តែជាកិច្ចការខាងវិញ្ញាណវិញដល់ពេលយើងជឿសេចក្តីសន្យារបស់ព្រះហើយធ្វើកិច្ចការរបស់ព្រះអង្គម្ចាស់ទាំងពេញជាព្រះវិញ្ញាណបរិសុទ្ធនោះទ្រង់នឹងសម្រេចកិច្ចការនៃនគរព្រះតាមរយៈយើងចំណុចទី2ធំស្ដេចទ្រង់លើកទឹកចិត្តដល់មន្ត្រីដែលភ័យខ្លាចលោកយូស្វេបានទទួលការជ្រើសតាំងពីព្រះឲ្យក្លាយជាមេដឹកនាំថ្មីរបស់អ៊ីស្រាអែលហើយគាត់បានទទួលបេសកកម្មថ្មីគឺត្រូវច្បាំងដណ្ដើមកាន់កាប់ស្រុកកាណានដើម្បីច្បាំងដណ្ដើមកាន់កាប់ស្រុកកាណានបានអ៊ីស្រាអែលត្រូវច្បាំងជាមួយនឹងសាសផ្សេងៗដែលនៅស្រុកកាណាននោះហើយត្រូវឈ្នះនោះមិនមែនជារឿងងាយស្រួលឡើយពេលដែលគាត់ត្រូវបានជ្រើសរើសជាមេដឹកនាំនិងបានទទួលបេសកកម្មថ្មីភ្លាមនោះលោកយូស្វេកើតមានចិត្តភ័យខ្លាចពីព្រោះការធ្វើកិច្ចការជាអ្នកជំនិតរបស់លោកម៉ូសេនោះខុសពីការធ្វើជាអ្នកដឹកនាំពេលនោះព្រះទ្រង់បានយាងទៅជួបលោកយូស្វេដែលមានការភ័យខ្លាចហើយទ្រង់បានលើកទឹកចិត្តលោកដោយព្រះបន្ទូលរបស់ព្រះទី1ព្រះទ្រង់មានបន្ទូលថាអញនឹងនៅជាមួយនឹងឯងដូចជាបាននៅជាមួយនឹងម៉ូសេដែរនៅព្រះគម្ពីរយូស្វេជំពូកទី1ខ5ព្រះបន្ទូលនោះខ្លាចទៅជាកម្លាំងដ៏ខ្លាំងក្លាដល់លោកយូស្វេពីព្រោះលោកយូស្វេបានមើលឃើញថាក្នុងកំឡុងពេល40ឆ្នាំកន្លងទៅដែលព្រះបានគង់នៅជាមួយនឹងលោកម៉ូសេ
នោះលោកម៉ូសេបានយកឈ្នះលើបញ្ហាទាំងអស់និងបានបំពេញបេសកកម្មដែលព្រះប្រទានមកប៉ុន្តែព្រះដែលបានគង់នៅជាមួយនឹងលោកម៉ូសេនោះទ្រង់បានសន្យាថានឹងគង់ជាមួយនឹងលោកយូស្វេដែរក្រោយពីបានឮព្រះបន្ទូលនេះហើយលោកយូស្វេបានបាត់អស់ការភ័យខ្លាចហើយមានចិត្តក្លាហានឡើងទី2ព្រះទ្រង់មានបន្ទូលថាអស់ទាំងទីកន្លែងណាដែលឯងដាក់ជើងជន់នោះអញនឹងឲ្យដល់ឯងរាល់គ្នានៅយូស្វេជំពូកទី1ខទី3ត្រង់នេះព្រះទ្រង់មានបន្ទូលថាទ្រង់បានប្រទានទឹកដីកាណានដល់ប្រជារាជអ៊ីស្រាអែលរួចហើយនោះគឺជាកិច្ចការដែលព្រះទ្រង់សម្រេចព្រះហឫទ័យថានឹងធ្វើហើយប្រដូច្នេះប្រកាសជានឹងកើតឡើងពិតដូច្នេះប្រសិនបើរាជរបស់ព្រះស្ដាប់បង្គាប់និងធ្វើតាមការដឹកនាំរបស់ព្រះនោះពួកគេនឹងទទួលជាមរតកនៅទឹកដីកាណានដែលព្រះទ្រង់បានរៀបចំទុកលោកយូស្វេបានលើព្រះបន្ទូលនេះហើយក៏ពេញទៅដល់ភាពជឿជាក់អំពីការវាយដណ្ដើមកាន់កាប់ទឹកដីកាណាននៅពេលដែលព្រះទ្រង់ប្រគល់កិច្ចការរបស់ទ្រង់ដល់បាវបម្រើទ្រង់នោះព្រះទ្រង់គង់នៅជាមួយពួកគេទ្រង់មិនត្រឹមតែប្រគល់ឲ្យយើងនៅបេសកកម្មប៉ុណ្ណោះទេប៉ុន្តែទ្រង់ក៏ប្រទានឲ្យយើងនៅកម្លាំងនិងភាពក្លាហានក្នុងការបំពេញបេសកកម្មនោះដែរខ្ញុំសង្ឃឹមថាថ្ងៃនេះដែរយើងជឿថាព្រះទ្រង់គង់ជាមួយយើងហើយខ្លាចជាកូនព្រះដែលបំពេញកិច្ចការរបស់ទ្រង់ចំណុចទី3មន្ត្រីដែលកាន់ខ្ជាប់នៅព្រះបន្ទូលកិត្តិមង្គលព្រះទ្រង់ប្រទានព្រះបន្ទូលលើកទៅចិត្តដល់លោកយូស្វេបន្ថែមលើនោះទៅទៀតព្រះទ្រង់បានប្រទានទាំងព្រះរាជបញ្ជាដល់លោកយូស្វេនិងប្រជារាជអ៊ីស្រាអែលត្រូវកាន់តាមនៅក្នុងស្រុកកាណានសូមអានយូស្វេជំពូក1ខ8កុំអោយគម្ពីរគិតវិន័យនេះភ្លេចបាត់ពីមាត់ឯងឡើយគឺត្រូវឲ្យនឹកសញ្ជឹងទាំងយប់ទាំងថ្ងៃវិញដើម្បីឲ្យបានកាន់ហើយប្រព្រឹត្តតាមអស់ទាំងសេចក្តីដែលគាត់ទុកក្នុងគម្ពីរនេះឯងគឺនៅក្នុងយូស្វេជំពូក1ខ8យើងអាចនិយាយបានថានេះគឺជាព្រះរាជបញ្ជាធំធំចំនួន2ទី1គឺត្រូវនៅចិត្តគម្ពីរគិតវិន័យហើយសញ្ជឹងគិតជានិច្ចលោកយូស្វេនិងប្រជារាជអ៊ីស្រាអែលត្រូវតែសញ្ជឹងគិតលើគិតវិន័យដែលព្រះទ្រង់បានប្រទានមកដើម្បីប្រកបគ្នាជាមួយព្រះហើយដឹងពីបំណងព្រះហឫទ័យរបស់ព្រះទី2គឺការកាន់តាមព្រះបន្ទូលដែលគេបានដឹងតាមរយៈការសេចក្តីគិតលើគិតវិន័យសម្រាប់ប្រជារាជរបស់ព្រះបើគិតបើត្រឹមតែចេះព្រះបន្ទូលរបស់ព្រះនោះមិនគ្រប់គ្រាន់ទេគឺត្រូវតែស្ដាប់បង្គាប់តាមបំណងព្រះហឫទ័យដែលព្រះទ្រង់បង្ហាញតាមរយៈគិតវិន័យផងដែរប្រសិនបើយើងកាន់តាមព្រះរាជបញ្ជាដែលព្រះបានប្រទានមកនោះយើងនឹងទទួលបានព្រះពរដ៏អស្ចារ្យពីព្រះសូមអាននៅជំពូកទី1ខ8ត្បិតព្រះទ្រង់មានបន្ទូលថាត្បិតគឺយ៉ាងនេះតែឯងបានកើតការនៅគប់ទាំងផ្លូវឯង
ហើយនឹងបានចម្រើនឡើងផងព្រះទ្រង់បានសន្យាថាអអ្នកដែលកាន់តាមព្រះរាជបញ្ជាដែលទ្រង់បានប្រទានមកនោះទ្រង់នឹងធ្វើឲ្យជីវិតរបស់ពួកគេបានរីកចម្រើនឡើងការរីកចម្រើនឡើងដែលមានចែងក្នុងគម្ពីរមានន័យថាជាការបានប្រសើរខាងរូបកាយនិងខាងរលឹងវិញ្ញាណនោះមានន័យថាយូស្វេនិងប្រជារាជអ៊ីស្រាអែលនឹងចូលទៅក្នុងទឹកដីកាណានហើយរស់នៅដោយរីករាយជាមួយនឹងការសម្រាកនិងសេចក្តីសុខសាន្តម្យ៉ាងទៀតនោះក៏មានន័យថាបំណងព្រះហឫទ័យនិងផែនការរបស់ព្រះនឹងបានសម្រេចដោយនគរព្រះត្រូវបានសង់ឡើងនៅលើទឹកដីកាណានតាមរយៈប្រជារាជអ៊ីស្រាអែលបើយើងបានរីករាយនឹងព្រះពរនៃការរីកចម្រើនឡើងហើយនោះបំណងព្រះហឫទ័យនិងផែនការរបស់ព្រះនឹងសម្រេចតាមរយៈយើងព្រះដ៏ជាស្ដេចទ្រង់បានជ្រើសរើសមន្ត្រីថ្មីម្នាក់ឈ្មោះយូស្វេហើយទ្រង់បានប្រគល់បេសកកម្មថ្មីដល់គាត់និងប្រទានដល់គាត់នៅសេចក្តីជំនឿបញ្ញានិងភាពក្លាហានដែលអាចបំពេញកិច្ចការរបស់បានមិនត្រឹមតែប៉ុណ្ណោះទេព្រះទ្រង់បានសន្យាថាទ្រង់គង់ជាមួយនឹងលោកយូស្វេហើយប្រទានព្រះពរជាការរីកចម្រើនឡើងដល់គាត់ព្រះនៃអេម៉ានុអែលដែលគង់នៅជាមួយនឹងលោកយូស្វេទ្រង់គង់នៅជាមួយរាជរបស់ព្រះនៅសប្តាហ៍នេះដែរហើយទ្រង់បានប្រគល់ឲ្យយើងនៅបេសកកម្មក្នុងការចាប់យកទឹកដីកម្ពុជាខាងឯវិញ្ញាណតាមរយៈការនេះការសម្រាករបស់ព្រះនឹងមកដល់ទឹកដីកម្ពុជាសូមចងចាំពីបេសកកម្មដែលព្រះបានប្រទានមកយើងម្យ៉ាងទៀតខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងទទួលបទពិសោធន៍អំពីព្រះពរនៃភាពរីកចម្រើនឡើងតាមរយៈការសង្ឃឹមគិតនឹងស្ដាប់បង្គាប់ព្រះបន្ទូលរបស់ព្រះជារៀងរាល់ថ្ងៃគឺនៅពេលនោះហើយដែលយើងនឹងឃើញការរីកផុសផុលឡើងខាងវិញ្ញាណដែលទឹកដីកម្ពុជាត្រូវបានស្ដារឡើងវិញខាងវិញ្ញាណតាមរយៈយើងសូមបានសរុបចិត្តអធិដ្ឋានបញ្ចប់ជាមួយនឹងខ្ញុំព្រះបិតាអើយយើងខ្ញុំអរព្រគុណទ្រង់សម្រាប់ព្រះពរនៅសប្តាហ៍នេះដែលព្រះទ្រង់បានប្រទានពរឲ្យយើងខ្ញុំអាចឮអំពីព្រះបន្ទូលក្នុងការដែលព្រះទ្រង់បានត្រាស់ហៅបើអ្នកបើបំរើរបស់ព្រះទ្រង់សម្រាប់នឹងធ្វើបេសកកម្មរបស់ព្រះអង្គព្រះអង្គអើយសូមឲ្យជីវិតរបស់ទូបង្គំបានស្មោះត្រង់ទៅចំពោះព្រះអង្គឲ្យជីវិតរបស់ទូបង្គំបានមានភក្តីភាពទៅចំពោះព្រះទ្រង់ដោយសេចក្តីជំនឿដែលព្រះអង្គបានប្រទានពរមកកាន់ទូបង្គំផងដែរសូមឲ្យជីវិតដែលទូបង្គំបានរស់នៅនេះជាជីវិតដែលមានសេចក្តីសង្ឃឹមសូមព្រះទ្រង់បានលើកទឹកចិត្តដល់យើងខ្ញុំនៅពេលខ្លះយើងខ្ញុំភ័យខ្លាចបាក់ទឹកចិត្តប៉ុន្តែព្រះអង្គអើយសូមបានលើកយើងខ្ញុំឡើងដោយសង្ឃឹមថាព្រះទ្រង់នឹងបំពេញនូវកិច្ចការរបស់ព្រះអង្គជាមួយនឹងជីវិតរបស់ទូបង្គំផងដែរព្រះអង្គអើយសូមឲ្យជីវិតរបស់ទូបង្គំបានកាន់យ៉ាងខ្ជាប់ខ្ជួនតាមព្រះបន្ទូលតាមក្រឹត្យវិន័យរបស់ព្រះអង្គឲ្យជីវិតរបស់ទូបង្គំ
បានចម្រើនឡើងដូចជាព្រះទ្រង់បានសន្យាជាមួយនឹងលោកយូស្វេនៅក្នុងសេចក្តីអធិប្បាយនេះផងដែរព្រះម្ចាស់អើយសូមបានប្រោសប្រាសសេចក្តីជំនឿរបស់ទូបង្គំទាំងប្រាជ្ញាសូមឲ្យទូបង្គំបានមានភាពក្លាហានក្នុងការដែលបំពេញបេសកកម្មថ្វាយដល់ព្រះទ្រង់សូមឲ្យជីវិតខាងឯព្រលឹងវិញ្ញាណរបស់ទូបង្គំបានរីកផលផុសឡើងអរគុណដល់ព្រះអង្គអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបាទជាបន្តទៀតយើងនឹងសរសើរដំកើងដល់ព្រះទ្រង់ជាបន្តនៅទំនុកដំកើងលេខ22សរសើរព្រះអង្គដល់ប្រទានពរសូមលោកអ្នកបងប្អូនបានចូលរួមសរសើរដំកើងដល់ព្រះអង្គដោយអំណរជាមួយគ្នាសូសាព្រះអង្គដល់ប្រទានពរឥឡូវនេះយើងដល់ពេលក្នុងការដែលបញ្ចប់នៅការថ្វាយបង្គំនៅក្នុងសប្តាហ៍នេះហើយដូច្នេះសូមអស់លោកអ្នកបងប្អូនបានអធិដ្ឋានសូមព្រះពរជាមួយនឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នានៃពួកជំនុំបានប្រកបដោយព្រះគុណនៃព្រះយេស៊ូវគ្រីស្ទព្រមទាំងសេចក្តីស្រឡាញ់ដ៏អស់កល្បជានិច្ចរបស់ព្រះវរបិតាហើយនឹងការរួបរួមគ្នាជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធបានគង់នៅជាមួយនឹងបងប្អូននៃពួកជំនុំនីមួយនីមួយចាប់តាំងពីឥឡូវនេះរហូតដល់អស់កលជានិច្ចអាមែន